ប្រស្នាស្ដេចស្រុកចិនព្រះមហាក្សត្រស្ដាប់ហើយពុំមានព្រះបន្ទូលថាអ្វីឡើយព្រោះថានឹងយកទោសធនជ័យក៏មិនបានក្រោយមកទៀតរឿងប្រាជ្ញារបស់ធនជ័យក៏លឺល្បីទៅដល់ស្ដេចស្រុកចិនគេថាស្រុកខ្មែរមានអ្នកប្រាជ្ញម្នាក់មានប្រាជ្ញាណាស់គ្មានអ្នកឯណានឹងផ្ចាញ់ប្រាជ្ញាបានទេស្ដេចស្រុកចិនគិតជាមួយអស់និមឺនថាយើងគិតធ្វើចំណោទទៅដាក់ឲ្យអ្នកប្រាជ្ញស្រុកខ្មែររកគិតរួចហើយស្ដេចក្រុងចិននិងអស់និមឺនក៏ឲ្យរកផ្លែឪឡឹក3ត្បិតពូជឪឡឹកក្នុងស្រុកចិននោះមាន3យ៉ាងមួយយ៉ាងនោះក្នុងមួយផ្លែមាន1គ្រាប់ផ្លែមួយទៀតមាន2គ្រាប់ឯផ្លែមួយទៀតមាន3គ្រាប់ស្ដេចស្រុកចិនឲ្យរៀបចំសំពៅចំនួន500ក្នុងសំពៅនីមួយៗមានចិនជាចំនួនចំនួន500អ្នកគ្រប់សំពៅទាំង500សំពៅស្ដេចក្រុងចិនធ្វើសម្បត្តិរាជសារដែលមានន័យថាស្រុកខ្មែរមានអ្នកប្រាជ្ញមានប្រាជ្ញាណាស់ឈ្មោះធនជ័យបើដូច្នោះស្ដេចស្រុកចិនឲ្យនាំផ្លែឪឡឹក3មកជាមួយនឹងសំពៅចំនួន500ហើយក្នុងសំពៅនីមួយៗមានមនុស្សចំនួន500អ្នកដែរយើងនឹងឲ្យអ្នកប្រាជ្ញស្រុកខ្មែរទាយផ្លែឪឡឹកទាំង3ផ្លែនេះថាឪឡឹកនីមួយៗមានគ្រាប់ចំនួនប៉ុន្មានបើអ្នកប្រាជ្ញស្រុកខ្មែរទាយត្រូវនោះយើងភ្នាល់ដាក់សំពៅទាំង500និងមនុស្សទាំងអស់ក្នុងចំណោះសំពៅនោះផងប៉ុន្តែបើអ្នកប្រាជ្ញស្រុកខ្មែរទាយមិនត្រូវយើងនឹងយកស្រុកខ្មែរធ្វើសុភអសរស្ដេចស្រុកចិនក៏បង្គាប់ឲ្យនាមើនធំម្នាក់និងអ្នកប្រាជ្ញម្នាក់នាំរាជសារចេញមកថ្វាយស្ដេចស្រុកខ្មែរព្រះមហាក្សត្រហៅធនជ័យមកប្រាប់ពីដំណឹងនេះហើយស្ដេចក៏ប្រាប់ធនជ័យទៀតថាអាជ័យបើឯងទាយត្រូវក៏ហេកទៅតែបើឯងទាយមិនត្រូវអញនឹងយកទោសដល់ជីវិតធនជ័យលឺហើយក្រាបទូលថាកុំព្រួយព្រះរាជហឫទ័យព្រះអង្គទូលបង្គំធានាទាយឲ្យត្រូវប៉ុន្តែក្នុងចិត្តធនជ័យភ័យណាស់ដែលបានអួតថាជាអ្នកមានប្រាជ្ញាយូរមកហើយលុះទៅដល់ផ្ទះធនជ័យដេកគិតរកប្រាជ្ញានឹងទាយផ្លែឪឡឹកនោះគេដេកគិតអត់បាយតាំងពីព្រឹករហូតដល់ល្ងាចហើយនៅតែរកគិតមិនឃើញឥឡូវនេះស្ដេចឲ្យដោះប្រស្នានឹងស្ដេចក្រុងចិនបើដោះមិនរួចស្ដេចនឹងសម្លាប់បើគង់តែនឹងស្លាប់ដដែលអញនឹងទៅមុជទឹកឲ្យស្លាប់ទៅប្រសើរជាងលុះពេលប្រលប់ជប់ងងឹតធនជ័យក៏ចុះទៅកំពង់ទឹកហើយចុះទៅមុជដើម្បីឲ្យស្លាប់ប៉ុន្តែខ្លួនគេចេះតែអណ្ដើតឡើងហើយរសាត់ទៅដល់ចង្កូតសំពៅចិនពេលនោះធនជ័យក៏បានលឺនាមើនចិននិងអ្នកប្រាជ្ញស្រុកចិននិយាយគ្នានៅក្នុងបាតសំពៅថាបើយើងធ្វើប្រស្នាឪឡឹកហើយតើយើងគួរធ្វើប្រស្នាអ្វីទៀតត្បិតមានផ្លែឪឡឹកតែ3គឺផ្លែ1គ្រាប់1ផ្លែមួយទៀតគ្រាប់2ផ្លែមួយទៀតគ្រាប់3ប៉ុណ្ណោះយើងគិតធ្វើប្រស្នាពី3ទៀតទៅបំណាច់ស្ដេចប្រើមកហើយបើគេទាយត្រូវមួយយើងនៅមួយទៀតកុំឲ្យតែមួយសំណួរហើយអស់ទៅតែម្ដងហាក់ដូចជាប្រាជ្ញារបស់ពួកយើងតិចណាស់អ្នកប្រាជ្ញស្រុកចិនឆ្លើយឡើងថាយើងនឹងចោទសួរពី3សំណួរទៀតតែប្រយ័ត្នមានមនុស្សមកលបស្ដាប់ពួកយើងនិយាយគ្នានរួចហើយពួកគេក៏នាំគ្នាចេញទៅមើលខាងក្រៅប៉ុន្តែគ្មានឃើញមនុស្សម្នាក់ទេពួកគេក៏បន្តពិភាក្សាពីប្រស្នាពី3ទៀតអ្នកប្រាជ្ញនិយាយថាយើងនឹងយកសាច់ជ្រូកមួយនាឡទុកឲ្យស្ដេចស្រុកខ្មែរសោយបាន2ឆ្នាំតែកុំឲ្យប្រឡាក់អំបិលកុំឲ្យធ្វើងៀតឲ្យទុកជាសាច់ស្រស់កុំឲ្យស្អុយខូចនឺមើនក៏សួរថាតើធ្វើដោយម្ដេចនឹងបាន2ឆ្នាំទៅបើសាច់ជ្រូកតែមួយនាលនោះអ្នកប្រាជ្ញចិនឆ្លើយថាគឺទុកឲ្យស្ដេចសោយសាច់ជ្រូកមួយថ្ងៃមុននឹងថ្ងៃដាច់ឆ្នាំនឹងសោយនៅថ្ងៃទី1នៃថ្ងៃចូលឆ្នាំថ្មីសោយនៅឆ្នាំចាស់មួយថ្ងៃនឹងសោយនៅឆ្នាំថ្មីមួយថ្ងៃទៀតគឺចាត់ទុកជា2ឆ្នាំបានបើអ្នកប្រាជ្ញស្រុកខ្មែររកមិនឃើញយើងនឹងយកនគរគេជាចំណុះយើងប្រស្នាបន្តទៀតគឺយើងចាប់យកចាបមួយមកហើយយកទៅឲ្យស្ដេចស្រុកខ្មែរឲ្យរៀបធ្វើសម្ល
យកមកឲ្យពលយើងក្នុងសំពៅទាំង500ស៊ីឲ្យឆ្អែតនាម៉ឺនទាំងអស់នោះសួរថាតើឲ្យពលយើងស៊ីយ៉ាងម៉េចទៅឲ្យឆ្អែតនោះបើសត្វតូចមួយអញ្ចឹងនោះអ្នកប្រាជ្ញឆ្លើយថាបើគេមានប្រាជ្ញពិតមែនគេនឹងយកមជុលមកឲ្យយើងដំធ្វើជាពូថៅធំមួយហើយយកទៅកាប់សាច់ស្លោឲ្យពលស៊ីមួយទៀតយើងនឹងបង្កប់ស្ដេចស្រុកខ្មែរឲ្យធ្វើយុទ្ធការទំហំ3ចាប់ចំនួន50ដើម្បីបោះចោលសំពៅយើងឲ្យគ្រប់500យើងឲ្យពួកគេធ្វើក្នុងមួយថ្ងៃនៅមើលក៏សួរថាធ្វើដូចម្ដេចនឹងធ្វើយុទ្ធការដល់500ឲ្យរួចក្នុងមួយថ្ងៃនោះអ្នកប្រាជ្ញឆ្លើយថាគឺឲ្យពួកគេយកចំបើងមកចងធ្វើជារឿងយុទ្ធការឲ្យដាក់លើដីរួចយកភ្លើងដុតឲ្យខ្លាយជាផេះចំបើងជាប់នឹងដីហើយឲ្យគេសែងយកទៅបោះចងសំពៅបើគេជាអ្នកប្រាជ្ញពិតមែនគេពិតជាធ្វើដូច្នេះហើយឮដូច្នោះនាងមើលមានចិត្តត្រេកអរណាស់ហើយគិតថាស្រុកខ្មែរមុខជាបានមកក្នុងកណ្ដាប់ដៃពួកគេមិនខានឡើយធនជ័យតោងចង្កូតសំពៅចាំផ្ទៀងស្ដាប់ចប់សពគ្រប់ហើយរហូតដល់អស់នាងមើលនិងអ្នកប្រាជ្ញចិនជប់និយាយគ្នាទើបគេមុជទឹកហែលមកផ្ទះវិញដោយសប្បាយចិត្តលុះព្រឹកឡើងនាងមើលចិននិងអ្នកប្រាជ្ញយកផ្លែឪឡឹកទាំង3ទៅគាល់ស្ដេចស្រុកខ្មែរនៅក្នុងព្រះរាជរោងដែលមានធនជ័យនាងមើលនិងមន្ត្រីនៅពីពេញរាជរោងនាងមើលចិននិងអ្នកប្រាជ្ញចិនយកផ្លែឪឡឹកទាំង3មកឲ្យធនជ័យទាយឯធនជ័យទាយត្រូវទាំងអស់អ្នកប្រាជ្ញស្រុកចិនក៏ចោទសំណួរបន្តផ្សេងផ្សេងទៀតដែលពួកគេបានគិតទុកទៅឲ្យធនជ័យហើយធនជ័យក៏ឆ្លើយតាមតែគេស្ដាប់ឮទាំងអស់កាលពីយប់មិញស្ដេចស្រុកខ្មែរបានយកសំពៅទាំង500ហើយទុកតែសំពៅមួយឲ្យនាងមើលនិងអ្នកប្រាជ្ញចិនត្រឡប់ទៅស្រុកវិញប៉ុណ្ណោះស្ដេចប្រទានរង្វាន់ឲ្យធនជ័យជាច្រើនចាប់តាំងពីថ្ងៃនោះមកស្ដេចស្រុកចិនខ្លាចប្រាជ្ញាធនជ័យមិនហ៊ានឲ្យមកចោទប្រស្នាទៀតឡើយប៉ុន្តែទ្រង់នឹកគិតថាបើអត់ពីធនជ័យទៅពេលណានឹងមកភ្នាល់ចោទប្រស្នាម្ដងទៀតមិនខានលុះក្រោយមកទៀតស្ដេចស្រុកខ្មែរគិតដល់រឿងចាញ់ប្រាជ្ញាធនជ័យជាច្រើនលើកច្រើនសាហើយខ្លាចក្រែងធនជ័យមកដណ្ដើមយករាជសម្បត្តិក៏បញ្ជូនគេឲ្យទៅនៅឆ្ងាយពីរាជវាំងស្ដេចមានបន្ទូលថាអជ័យឯងនៅស្រុកនេះមិនបានទៀតទេអញឲ្យឲ្យឯងទៅនៅតាមទន្លេចុះហើយចូលឯងរើសស្រុកណាមួយនៅប្របទន្លេនៅតាមចិត្តឯងចុះធនជ័យស្ដាប់ព្រះបន្ទូលហើយក៏ក្រាបថ្វាយបង្គំលាពេលទៅដល់ផ្ទះក៏ប្រាប់ម្ដាយថាម៉ែលួងប្រើខ្ញុំឲ្យទៅនៅតាមមាត់ទន្លេឲ្យធ្វើស្រូវរកស៊ីតាមចិត្តហើយទន្លេនោះជារបស់ខ្ញុំហើយណាម៉ែម្ដាយស្ដាប់ហើយក៏តបវិញថាបើអញ្ចឹងកូនទៅនៅតាមព្រះបន្ទូលរបស់ទ្រង់ចុះឯម៉ែនៅផ្ទះនេះបានហើយកូនធនជ័យក៏លាម្ដាយហើយទៅប្រាប់អស់នាមើលនិងប្រជារាស្ត្រដែលនៅតាមមាត់ទន្លេថាលួងមានព្រះបន្ទូលឲ្យខ្ញុំជាធំនៅតាមទន្លេនេះឥឡូវនេះបើអ្នករាល់គ្នារកស៊ីតាមជើងទឹកត្រូវបង់ថ្លៃទន្លេនិងព្រែកតាមទូកដែលអ្នកទាំងអស់គ្នារកស៊ីហើយបើអ្នកឯណាមិនបានចូលមកបង់ប្រាក់នឹងខ្ញុំអ្នកនោះនឹងខុសហើយខ្ញុំនឹងធ្វើទោសតាមច្បាប់មិនខានឡើយថារួចធនជ័យក៏យកដើមឫស្សីមកពុះជាចម្រៀកតូចតូចដើម្បីត្បាញជាផ្នែកក្រូចដើម្បីត្បាញជាផ្នែកក្រូចកាត់ជា8ជ្រុងហើយយកឫស្សីមួយដើមវែងចងដាក់លើចុងឫស្សីរួចយកស្លឹកត្នោតដេជាកណ្ដោបហើយកាត់ជាស្លាបតុងជ័យនៅលើចុងឫស្សីធ្វើគ្នាងតូចមួយយកផ្ដៅធ្វើជារំពាត់ចងព្យួរជាមួយដំបានផ្នែកក្រូចនោះឲ្យបញ្ឈរឡើងធនជ័យប្រាប់អ្នកស្រុកថានេះឈ្មោះត្របែងដៃកន្លែងកោយត្រួតពិនិត្យបើរះណារកស៊ីជួញប្រែឃើញត្របែងដៃកោយនេះត្រូវចូលប្រាប់ទៅរួចទោសប្រាប់រួចហើយធនជ័យក៏ចុះចៅទូកមើលតាមមាត់ទន្លេស្ទឹងព្រែកឬកំពង់ណាដែលល្មមធ្វើស្រូវប្រាំងបានគាត់ក៏កត់សម្គាល់ហើយឲ្យឈ្មោះដូចជាស្ទឹងបារាយទឹកថ្លាស្ទឹងចុងគ្នាជ្រោយស្លាប់ព្រៀមព្រែកមួយទៀតឈ្មោះថាកំពង់ភ្លុកស្ទឹងព្រំស្រុកស្ទឹងប្រែកក្រែងជ្រោយពេជ្រក្រីប្រែកពីមបាំងជ្រោយប្រទាស់ឆេះ
បន្លិចច្រកែងស្ថិតនៅខាងមាត់ទន្លេឈ្មោះនាងសៅព្រែកឈូងបែកក្អែកកោះថ្ពាល់បឹកព្រែកខ្សាច់ស្ទឹងពីមសែនព្រែកផាត់សណ្ដាយព្រែកស្លូតព្រែកផ្លូវទូកកោះក្អែព្រែកគូព្រែកប្រឡាយមាសព្រែកកងោកព្រែកចក្រវត្តព្រែកកំប៉ោងយោងទឹកព្រែកខ្សុចព្រែកអរងកំពង់អូកំពង់ខ្សាច់សកោះកំញ្ញាតូចកំពង់ព្រះកំពង់អណ្ដូងកោះឆ្នុកទ្រូព្រែកស្លាមធ្លកកំពង់ស្វាយក្រអែជ្រោយព្រះផ្ដៅកំពង់ខ្សាច់ល្អិតកំពង់ផ្លូវធំជ្រោយចហឹងកំពង់លួងកំពង់ប្រាក់ឈ្មោះកំពង់ទួលព្រៀមព្រះស្ទឹងជ្រោយសន្លងតិចជ្រោយសន្លងធំជ្រោយស្លាប់ស្ទាំងជ្រោយកំញានធំស្ទឹងដូនត្រីនិងស្ទឹងពីមមាត់ពីរលុះចំទន្លេហើយធនជ័យក៏វិលមកកំពង់ប្រាក់មើលទីនឹងធ្វើស្រែវិញរួចដើរឡើងទៅមើលរួចដើរឡើងទៅព្រៃមើលស្ទឹងណាដែលអាចធ្វើស្រែបានគាត់ក៏ឲ្យឈ្មោះថាបរិបោចាប់ពីថ្ងៃនោះមកគាត់ក៏កំណត់ហៅទីកន្លែងឬទួលណាដែលអាចធ្វើស្រែបានដូចជាទួលរកាវាលអង្កាមត្បិតធនជ័យយកអង្កាមទៅបាចពេញវាលនោះឯងឯទន្លេនោះធនជ័យហៅថាវាលភក់ហើយយកអង្កាមទៅបាចពេញទន្លេនោះឯងហើយគាត់ឲ្យហៅឈ្មោះថាទន្លេសាបធនជ័យបានហាមប្រាមមិនឲ្យអ្នកណាចៅទូកកាត់ទន្លេនេះទេព្រោះខ្លាចខូចសំណាបរបស់គាត់បើអ្នកណាមិនស្ដាប់គាត់នឹងចាប់ឲ្យសងជាប្រាក់30ដំឡឹងនិងរឹបអូសយកទូកទៀតអស់រាសដែលរកស៊ីក្នុងទន្លេនោះជាច្រើនមិនអាចបាក់ទូកជៀសពីសំណាបនោះឡើយហើយត្រូវធនជ័យចាប់ទូកទាំងនោះឲ្យបង់ប្រាក់ចំនួន30ដំឡឹងរាសទាំងនោះខឹងជាខ្លាំងក៏បបួលគ្នាឡើងទៅក្រាបទូលស្ដេចពីរឿងនេះព្រះមហាក្សត្រក៏ត្រាស់ឲ្យហៅធនជ័យមកគាល់ពេលតតឃើញធនជ័យមកដល់ស្ដេចក៏មានព្រះបន្ទូលសួរអជ័យអញឲ្យឯងទៅនៅតាមមាត់ទន្លេឲ្យរកស៊ីធ្វើស្រែយកស្រូវឥឡូវនេះមិនក៏ឲ្យឯងទៅធ្វើដូច្នោះតើឯងគិតយ៉ាងម៉េចទៅវិញនេះធនជ័យក្រាបទូលថាទូព្រះបង្គំគិតថាព្រះនគរមានស្ដេចសោយរាជគួចងជាច្បាប់ប្រាប់អស់និមឺនពលនិងរាសទាំងអស់ឲ្យបានដឹងអំពីពុនព្រះរាជទ្រព្យដែលត្រូវបង់ជូននគរចំណែកទូបង្គំនឹងចង់បានទ្រព្យពុននោះមកជារបស់ខ្លួនក៏ទេដែរគឺទូបង្គំនឹងយកសួយអាករទាំងអស់ដាក់ជាព្រះរាជទ្រព្យរបស់ព្រះនគរតរៀងទៅទ្រង់ស្ដាប់ហើយក៏មានព្រះបន្ទូលថាឯងថាដូច្នេះត្រូវហើយតែឯងយកពីរាសធ្ងន់ធ្ងរណាស់ហើយចាប់ពីពេលនេះទៅឯងយកតែមួយបាទវិញបានហើយធនជ័យក៏ក្រាបលាទៅរកបាទមួយអំពីព្រះសង្ឃហើយគាត់ប្រាប់អស់អ្នករកស៊ីតាមទូកថាឥឡូវលួងមិនឲ្យយកប្រាក់30ដំឡឹងទេគឺឲ្យខ្ញុំយកប្រាក់មួយបាទអំពីអស់លោកវិញធនជ័យយកបាទមកវាល់ប្រាក់ឯអស់រាសខ្លះរកប្រាក់មកវាល់ឲ្យពេញបាទលោកនោះមិនបានក៏រត់ទៅក្រាបទូលស្ដេចស្ដេចក៏ត្រាស់ឲ្យហៅធនជ័យមកជួបទៀតទ្រង់សួរទាំងខឹងក្រេវក្រោធអញឲ្យឯងយកប្រាក់4ស្លឹងប៉ុន្តែគេហៅ1បាទឥឡូវនេះហើយចុះមិនក៏ឯងយកបាទលោកទៅវាល់អញ្ចឹងអជ័យឯងនេះធ្វើឲ្យក្តៅទឹកដីអញខ្លាំងណាស់បាទទុកនៅទៀតមិនបានទេស្ដាច់ឲ្យពេជ្ឈឃាតយកធនជ័យទៅសម្លាប់ពេជ្ឈឃាតក៏ចាប់ចងធនជ័យទៅដាក់កណ្ដាលទូករួចហូរ3ដងមុនចេញទូកធនជ័យគិតថាអញនឹងបញ្ឆោតពួកពេជ្ឈឃាតកុំឲ្យសម្លាប់អញបានគេក៏និយាយបងប្អូនទាំងអស់គ្នាបន្តិចទៀតខ្ញុំនឹងស្លាប់ហើយបើដូច្នេះសូមបងប្អូនសប្បាយម្ដងទៅកុំខ្លាចថាខ្ញុំនឹងរត់ទៅណាព្រោះជុំវិញសត្វតែទឹកពួកពេជ្ឈឃាតស្ដាប់ឮធនជ័យហើយក៏គិតថាបើធនជ័យរត់ពួកអញនឹងចាប់វាបានគិតដូច្នោះហើយពួកគេក៏ស្រាយចំណងធនជ័យចេញធនជ័យក៏សុំទៅច្រៀងលេងនៅឯកន្សែងទូកថាធនជ័យធ្លាក់ទឹកពេជ្ឈឃាតជល់ព្រមដោយនាំស្រែកច្រៀងបន្តតាមធនជ័យហៃអើហៃអើឯអ្នកអំទូកទាំងអស់ក៏ជួយស្រែកព្រមព្រមគ្នាថាហៃអើហៃអើផងដែរធនជ័យកាន់
កាន់តែស្រែកខ្លាំងឡើងខ្លាំងឡើងហើយក៏លោតទៅក្នុងទឹកប្រងទៅអ្នកកន្សៃក៏ស្រែកប្រាប់ថាធនជ័យធ្លាក់ទឹកហើយហើយអ្នកក្បាលទូកក៏ស្រែកថាហៃអើហៃអើរហូតធនជ័យប្រឹងហាលទៅដល់ត្រើយហើយដើររើសស្បង់ជីពរបានហើយក៏ចូលទៅជួបនឹងលោកសង្ឃរាជនៅក្នុងកុដិដើម្បីសុំស្នាក់នៅរៀងមកលុះបន្តិចមកអ្នកអំទូកទាំងអស់បានដឹងថាធនជ័យលោតទឹកទាំងចំណងក៏បន្តគ្នាទៅវិញទៅមកពួកគេរងចាំមើលតែមិនឃើញធនជ័យអណ្ដែតឡើងឡើយព្រះមហាក្សត្រស្ដាប់ហើយក៏មានព្រះបន្ទូលថាឲ្យវាងាប់ទៅចុះកុំឲ្យតែវារស់ឡើងវិញទៅបានហើយព្រះរាជាសប្បាយព្រះទ័យអត់មានខ្ញាល់នឹងរឿងនេះឡើយ។